ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវមកពីធ្វើភ្នោប៉ាខ្ញុំហើយបាទតែនៅលៀបឆ្នាំនៅអីបន្ថែមទៀតបាទពូនដីចឹងណាហើយឥឡូវនេះឆ្លៀតមកស្ទឹងត្រង់បាទតិចបាយចំនួន3ប្រអប់ហូបបាទហើយបងប្អូនថ្លៃខ្ញុំហើយពូននេះក៏មកនិយាយមួយខ្ញុំហ្មងតិចតែខាងក្រៅអត់ជួយតិចអ្នកក្នុងផ្សារផងហេមកនិយាយលេងចកាត់ពូអូខេតិចបាយ3ប្រអប់សាច់ជ្រូកលាយសាច់មាន់សកុនសិកាមកប្រអប់បងថ្លៃខ្ញុំលីសមកប្រអប់ខ្ញុំ2អ្នកសកុន channel មកប្រអប់ឲ្យប៉ាខ្ញុំញ៉ាំមួយយកប៉ាក្មេងខ្ញុំបាទអូខេបាយនៅស្ទឹងត្រង់ពូនលក់នៅស្ទឹងត្រង់កន្លែងបែបសាមញ្ញទេក៏តែរសជាតិឆ្ងាញ់មានទឹកស៊ុបមានម្ទេសឆាមានហើយសាច់ក៏ប្រឡាក់ឆ្ងាញ់ហើយទឹកស៊ុបក៏ឆ្ងាញ់ដែរបងប្អូននេះបាទបាយក៏ចប់ចឹងណាបាទ3000លុយខ្មែរក៏លក់ដែរបាទ1ដុល្លារក៏លក់ដែរបាទមានសាច់ក្រកមានអីអូតំណងមែនតើមានមន់ស្ងោមានមន់អីហើយទឹកស្រូបគាត់ឆ្ងាញ់បងប្អូនឆ្ងាញ់អូខេឥឡូវយើងទៅផ្ទះហូបនៅផ្ទះទាំងអស់គ្នាតែម្ដងអរគុណច្រើនបងប្អូនទាំងអស់គ្នាThank you.
Thôi đây nào. Cực to đã hào. Thank you.